ឥឡូវយើងទៅកាន់ព័ត៌មាននៅខេត្តកំពតបាទករណីបាទខេត្តកំបពរោះតម្នាក់បាទក្មេងណាវិទ្យាល័យបបាាទនបាត់បង់ជីវិតដែរដោយសារតែរឿងឈាមរាវបាទរឿងឈាមរាវដែលប្រជាជីវិតបានឃើញហ่ะបាទចាក់រូបភាពបញ្ជុំសក្តិមានទេបាទយើងនិយាយតាមពាក្យចាស់បុរាណបាទថ្ងៃហ្នឹងព័ត៌មាន2សតពត៌មានសម្លាប់ទាំងអស់ស្លាប់បាទតើត្រូវការស្លាប់ប្តីប្រពន្ធមួយគូគាត់នេះចំទាំងលុយទាំងរបស់គ្រឿងអលង្ការចំខ្លួនរបស់គាត់ហ្នឹង50,000ដុល្លារស្រុនតែត្រូវបានក្រុមចោស្ទាក់បាញ់សម្លាប់ហើយយកលុយអស់រលីងតែម្ដងស្លាប់ទាំងជីវិតស្លាប់អទាំងសម្ភារៈអីទៅទាំងអស់អញ្ចឹងប្រជាពលរដ្ឋក៏ឆ្ងល់ថាហេតុអីបានជាគេបាញ់សម្លាប់បើតាមការស៊ើបអង្កេតពីសមត្ថកិច្ចយើងអត់និយាយនឹងករណីនេះទេបាទពីមុនវិញបាទពីមុនវិញលោកស្រុនបាទការបាញ់សម្លាប់បែបនេះគឺដោយសារតែស្គាល់មុខគ្នាបើសិនជាមិនស្គាល់មុខចៅនឹងអត់បាញ់សម្លាប់ទេបាទនេះគឺជារឿងរ៉ាវដែលកើតឡើងដែលយើងបានផ្សាយជូនប្រិយមិត្តតែមិនចឹងបាទហើយលោករតនាឥឡូវថ្លៃថ្លៃដល់ករណីស្លាប់គឺថាភីភីចាំគឺករណីចិត្តកម្មបាទការស្លាប់ខ្លួនអត្តឃាតឬក៏ករណីប្លន់ឥឡូវករណីប្លន់ណាស់ប្លន់បាញ់សម្លាប់នេះគឺជាករណីប្លន់ប្លន់បាញ់សម្លាប់បាទដែលធ្លាប់បានជម្រាបជូនបងប្អូនមកប្តីប្រពន្ធពីរនាក់ដែលប្រិយជំនិតបានឃើញនៅក្នុងរូបភាពបានឃើញនៅក្នុងរូបភាពបានបាត់បង់ជីវិតកាលពីម្សិលមិញថ្ងៃនៅវេលាម៉ោង21និង20នាទីថ្ងៃទី20ខែតុលាឆ្នាំ2017ស្ថិតត្រង់ចំណុចទួលស្រឡៅភូមិដងក្តាឃុំក្រយ៉ាស្រុកសន្ទុកខេត្តកំពង់ធំអូនៅខាងកំពង់ធំណាបាទខាងកំពង់ធំចឹងប្រិយមិត្តដែលបានឃើញរូបភាពដែលបងស្រីម្នាក់បានមានឈ្មោះថាលីចាន់ធឿនអាយុ38ឆ្នាំបានស្លាប់នៅកន្លែងកើតហេតុហើយចំណាយប្តីរបស់គាត់ឈ្មោះថាសឿងប្រញភេទប្រុសអាយុ41ឆ្នាំបាទក៏បានស្លាប់នៅកន្លែងកើតហេតុដែរដែលអ្នកទាំងពីររស់នៅតំបន់អូសាដូភូមិដងក្តាឃុំក្រយ៉ាស្រុកសន្ទុកខេត្តកំពង់ធំលោកចៅនេះប្រហែលជាគាត់ខ្លាចឃើញមុខឬក៏ស្គាល់មុខឬក៏យ៉ាងណាទេខ្ញុំមិនដឹងប៉ុន្តែបើវិភាគតែបន្តិចបើយើងវិភាគបន្តិចទៅលើសកម្មភាពលោកចៅដែលបងបងសមត្ថកិច្ចកំពុងតែធ្វើការយ៉ាងសស្រាក់សស្រាំដើម្បីរកនៅមុខសញ្ញាណាមុខសញ្ញាមិនចេះថាខ្ញុំថាទេការស្រាវជ្រាវរបស់សមត្ថកិច្ចគឺគេរកដំបងរកអ្នកដែលស្គាល់ចិត្តដិតបំផុតជាមួយនឹងជនរងគ្រោះបាទមិនចឹងលោកស្រុនបាទតែហោធម្មតាគឺថាសូមទៅលើចំណាត់ការរបស់សមត្ថកិច្ចគឺគេមានទីសាក្នុងការស្រាវជ្រាវតាមដាននេះទៅបាទចឹងហើយបានធ្លាប់ជម្រាបជូនដល់បងប្អូនដែលកំពុងតាមដានទស្សនា TNM TV ថានៅលើលោកនេះនរណាក៏ទទួលស្គាល់ដែរប្រិយមិត្តក៏ទទួលស្គាល់ខ្ញុំក៏ទទួលស្គាល់ថាជីវិតតែងតែកើតចាស់ឈឺស្លាប់តាមច្បាប់របស់ធម្មជាតិបាទអញ្ចឹងណាតែមកដល់សម័យបច្ចុប្បន្នយើងអាចនិយាយបានថាសម័យជឿនលឿនការកើតចាស់ឈឺស្លាប់របស់បងប្អូនមួយចំនួនហ្នឹងមិនស្របទៅតាមច្បាប់ធម្មជាតិទេគឺស្របទៅតាមចិត្តខោខៅប្រៃផ្សៃរបស់មនុស្សមួយចំនួនបាទមិនមែនគាត់កើតមកជាចោលបងទេលោកស្រុនបាទមិនមែនក៏កើតក្នុងពោះម្ដាយមកកញ្ចៅគាត់ត្រូវតែចោលទេគឺកើតឡើងពីការគិតឬក៏មហិច្ឆតារបស់គាត់ចង់មានចង់បានដល់អត់ធ្វើអីបាទគាត់គិតថាប្លង់គេស្រួលនៅក្នុងករណីដែលប្តីប្រពន្ធពីរនាក់បានបាត់បង់ជីវិតចេះ50,000ស្រួល50,000ក្នុងខ្លួនណាមានអីប្រហែលបាញ់សម្លាប់តែម្នាក់មួយគ្រាប់ម្នាក់មួយគ្រាប់ហើយយកលុយ50,000ចែកគ្នា4នាក់ម្នាក់10,000ម្នាក់10,000រួមបានរាប់ឆ្នាំបើអញ្ចឹងលុយស្រួលបាទគុនយើងចាប់អារម្មណ៍ខមមិនព្រីងបាត់បាទសុស្ដីសុកលីងបាទសុស្ដីចាន់ណារ៉ូបាទគាត់ថាសុស្ដីបងហេតុអ្វីមនុស្សសម័យនេះសាហាវម៉េះបងបាទបាទបាទខ្ញុំមិនដឹងថាមនុស្សសម័យឥឡូវហេតុអីក៏ចរិតរបស់គាត់វិជាតរបស់គាត់មួយចំនួនតូចលោកស្រុនបាទណាខ្លាយជាបែបនេះទេតាំងពីមាននៅជ្រុងមួយនេះគ្រឿងញៀនហោចូលមកដល់ភូមិវត្តអារាមពេលខ្លះហោទៅដល់កន្លែងបាទ
ឃុំអ្នកទោសគ្រឿងញៀនក៏មានការចរាចរណ៍ផងដែរបាទពីមុនបងមិនសូវសាហាវទេពីមុនប៉ុន្តែតាំងពីកំភ្លើងយើងលើកឡើងពីកំភ្លើងជូនបងប្អូនមជ្ឈមណ្ឌលរដ្ឋដែលគាត់កំពុងតាមដានទស្សនាហាក់បីដូចជាចរាចរណ៍ស្រួលពេកហើយនៅក្នុងណាស្រួលបាទនៅក្នុងប្រទេសកម្ពុជាសំបីតែអង្គរៈក៏មានកំភ្លើងបាទបាញ់បោះសេរីបង្កគ្រោះថ្នាក់ដល់អ្នកដទៃហើយនៅពេលដែលយើងធ្វើការស៊ើបសួរគាត់ប្រើកំភ្លើងមិនមានច្បាប់ណែណាករណីជាច្រើនដូចបានជម្រាបជូនប្រិយមិត្តបរមម្នាក់ដែលជាមន្ត្រីពេអំផ្លែងខ្លាយមានកំភ្លើងគេដែរដល់ពេលបាញ់សម្លាប់សង្សាររបស់ខ្លួននៅពេលដែលមានការស្រាវជ្រាវកំភ្លើងហ្នឹងមិនដឹងថាតិចមកពីណាអញ្ចឹងនៅពេលដែលមានបញ្ហាដោយសារតែកំភ្លើងអញ្ចឹងនៅពេលដែលយើងចាប់បានជនបង្កដែលជាឧក្រិដ្ឋជនស្រុនបាទបាទពេលដែលយើងធ្វើការស៊ើបអង្កេតតាក់ទងជាមួយនឹងបញ្ហាកំភ្លើងថាមកពីណេះមកប៉ុណ្ណោះហាក់បីដូចជាសមត្ថកិច្ចអត់ឃើញប្រភពអត់ឃើញប្រភពប្រហោអត់ឃើញប្រភពថាគាត់ទិញមកពីណាហីកន្លែងធ្វើខ្ញុំសៀតមួយលោកតារាធ្លាប់ចាំអីកាលប្រហែលសប្តាហ៍មុននោះកាលនៃបរោះម្នាក់ដែលគាត់ជាកម្មកោសំឡងគាត់ខឹងប្រពន្ធអត់ទៅរស់នៅជាមួយបានយកម៉ូតូហ្នឹងទៅលក់ហើយទៅទិញកំភ្លើងខ្លីទៅបោះបាញ់គម្រាមប្រពន្ធប៉ុន្តែសំណាងពើតែពើតែទៅបាញ់ហ្នឹងទៅគម្រាមហ្នឹងគឺប្រហែលជាគាត់អត់ចេះកេះកៃឬគាត់អត់ចេះប្រាមិនអីហ៎ឬថាបាញ់អត់ចេញក្របអញ្ចឹងពើនោះហៅថាប្រពន្ធគាត់អាយុវែងសំណាងហើយហើយដូចដល់ពើសមត្ថកិច្ចគាត់សួរថាកំភ្លើងហ្នឹងបានមកពីណាប្រហែលបានមកពីទិញតតគ្នាទៅតាមកន្លែងក្រាស់សាំងណាអញ្ចឹងដល់អញ្ចឹងទៅវាមានន័យថានៅតែប្រភពអត់ច្បាស់ណានៅតែប្រភពអត់ច្បាស់មនុស្សម្នាក់នឹងកើតចិត្តខោខៅភ្លាមភ្លាមបើសិនជាខ្លួនហ្នឹងមានកំភ្លើងនៅក្នុងដៃគាត់ស្រន់ពេលដែលមានកំភ្លើងនៅក្នុងដៃមិនចេះខ្លាចណាទេពេលដែលសង្វឹងគឺហ៊ានតែម្ដងអ្នកដែលមានកំភ្លើងបាទអញ្ចឹងមែនបាទបងបងសមត្ថកិច្ចមួយចំនួននៅពេលដែលគាត់សង្វឹងណាតែងតែដកកំភ្លើងមកអួតឬក៏ពេលខ្លះក៏គាត់បាញ់ឡើងលើគម្រាមគម្រាមដែរអញ្ចឹងនៅពេលដែលមនុស្សម្នាក់មាននៅអាវុធនៅនឹងដៃហ៎បាទចិត្តរបស់គាត់ហ្នឹងហាក់បីដូចជាផ្សេងអញ្ចឹងហើយបានជាមុនហ្នឹងគេប្រើប្រាស់អាវុធឬក៏ចែកតែឲ្យឬក៏ទូនាទីណាមួយគេធ្វើការបាត់សម្រួលផ្លូវចិត្តឬក៏សិក្សាឬឲ្យមនុស្សហ្នឹងហ៎នោះស្រុនណាទៅរៀនតាក់ទងជាមួយនឹងការគ្រប់គ្រងកំភ្លើងបាទសួរថាហេតុអីគាត់ថាកំភ្លើងចាំបាច់គ្រប់គ្រងធ្វើអីប្រើអារម្មណ៍ធ្វើអីណែបាទសំខាន់ណាបងប្អូនពេលខ្លះរឿងដែលកំពុងតែបថុញញត់យើងមិនបានគិតដល់កំភ្លើងបាញ់គេក៏មានដែរហើយនេះយើងអាចផ្ដោតទៅលើគេអារម្មណ៍មនុស្សចិត្តរបស់មនុស្សគឺភាកច្រើនតែប៉ុណ្ណឹងលោករតនាគេថាមិនមែនជាចិត្តព្រះបើសិនជាគេចង់និយាយថាក្នុងសង្គមយើងធម្មតាមនុស្សយើងកាលណាមានអាវុធជាប់ខ្លួនអញ្ចឹងពាកកំភ្លើងមួយម៉ាត់ដូចជាអំណាចមួយអញ្ចឹងព្រោះកាលណាមានកំភ្លើងគឺភាកច្រើនគឺមន្ត្រីរាជការអញ្ចឹងភាកច្រើនគាត់មានមកហៅថាអំណាចខ្លួនឯងនៅក្នុងខ្លួនតែម្ដងឧទាហរណ៍ដូចជាលោករតនាបានមើលក្នុងវីដេអូឃ្លីបដាគេថតតាក់ទោទៅនឹងបរមម្នាក់ស្ពាយអេកូមអៃកូមបានមើលវីដេអូឃ្លីបហ្នឹងហ៎បាទឃើញគេបង្ហាញថាដល់ពេលដែលមានអៃកូមផ្សេងទៅដល់ពេលដែលមានកំភ្លើងផ្សេងទៅអញ្ចឹងតាក់ទងជាមួយនឹងរឿងនេះដែរបងប្អូនក៏លោកចង់ដឹងថាអាចជម្រាបថាប្រិយប្រពន្ធពីរនាក់ហ្នឹងមិនក៏ឈានដល់ការបាញ់សម្លាប់គាត់អញ្ចឹងពីលោកចៅអញ្ចឹងដោយសារតែមុនពេលកើតហេតុប្រពន្ធជាអ្នកបើកបរយន្តបាទម៉ាក់ហាឡែនដឺពណ៌បាទកម៉ៃពាក់សាក់លេខកំពង់ចាម235444ចេញពីរោងចក្របាត់កាយឆ្នៃកៅស៊ូក្រេបជប៉ុននៅចំណុចអូសាជូភូមិដងក្តារឃុំក្រយ៉ាបាទអញ្ចឹងប្រហែលជាមានអ្នកដឹងហើយនេះគ្រាន់តែជាការសន្និដ្ឋានរបស់បងប្អូនប្រជាពលរដ្ឋមួយចំនួនក៏ដូចជាប្រិយមិត្តដែលបានតាមដានទស្សនានៅបណ្ដាញសង្គម Facebook ទេថាប្រហែលជាដឹងហើយចេញមកពីរោងចក្រនេះកៅស៊ូក្រេបនេះហើយជាមាននៅវិច្ចលុយប្រមាណម៉ឺនយកទៅបើកឬយកទៅបាក់ទិញនៅឧបករណ៍ណាមួយហ่ะបាទហើយថារនុកក្នុងបាទរនុកក្នុងបាទអញ្ចឹងมันអាចស្ទាក់រយន្តគាត់បានទេស្រុនបាទបាទចំណុចនៃស្ទាក់រយន្តនេះគឺចៅដឹងថាគាត់នឹងមកដល់ចំណុចនេះហើយដឹងថាតាប្រិយប្រពន្ធនឹងធ្វើដំណើរពីកន្លែងមកកស៊ូក្រេបទៅដល់ទីណាបាទយកលុយទៅឲ្យអ្នកណាយកលុយទៅទិញឲ្យគេបាទណាឆ្លងកាត់ចំណុចណាដែលមានមនុស្សចំណុចណាដែលអត់មនុស្ស
ឆ្លាតទេលោកចៅអត់បាញ់ហៅតែកន្លែងអត់មនុស្សទេអញ្ចឹងមានន័យថាគាត់បានដឹងពីដំណើរបាត់ជីវិតរបស់ប្តីប្រពន្ធថាទៅណាទៅណីបាត់ទៅហើយចាដឹងមុខសញ្ញាច្បាស់បាត់ដឹងមុខសញ្ញាហើយបែបនេះហើយទើបបាត់សភាចិនមួយលោកសុនណែកំចាំណាបាត់សភាសិតឆាវឆាវខ្ញុំបានចាំថាគ្មានអ្នកណាដែលគាត់ទុកចិត្តជាងខ្លួនឯងនោះទេកូនឆាវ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 ក៏អត់ទុកចិត្តប្រពន្ធឆាវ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 ក៏អត់ទុកចិត្តដែរណាពេលខ្លះដូចជារឿងរ៉ាវអញ្ចឹងប្តីលាក់រឿងហ្នឹងណាប្រាប់ទៅប្រពន្ធទេប៉ុន្តែនៅពេលដែលប្រពន្ធយករឿងហ្នឹងទៅប្រាប់អ្នកផ្សេងឬក៏ប្តីយករឿងហ្នឹងទៅប្រាប់អ្នកផ្សេងថាក្រុមហ៊ុនត្រូវឲ្យគាត់ទៅណេះទៅណោះបាត់ទិញឧបករណ៍លុយប្រមាណម៉ឺនប្រមាណម៉ឺនអញ្ចឹងច្បាស់ជាអ្នកណាដែលមានចិត្តលោភលន់ចង់បានលុយរបស់គាត់បាទរៀបចំគម្រោងមួយសម្រាប់ការបាញ់ទៅគាត់បាទចំចំហាយចៅអញ្ចឹងបាទចំចំហាយចៅនេះគឺជាការលើកឡើងរបស់ប្រិយមិត្តដោយសារតែរឿងរ៉ាវអញ្ចឹងអញ្ចឹងហ៎បាទ10មាន9ហើយអ្នកដែលបាញ់សម្លាប់ចេះគឺជាអ្នកដែលស្គាល់គាត់ចិត្តដិតឬក៏អ្នកដែលធ្វើការជាមួយគ្នាបាទមិនចឹងបាទបើសិនជាធ្វើការជាមួយគ្នាមិនអាចដឹងនឹងដំណើរជីវិតរបស់គាត់ទេដូចជាលោកស្រុនអញ្ចឹងហ៎តើលោកស្រុនដឹងថាខ្ញុំទៅណាអត់បើលោកស្រុនមិននៅក្បែរខ្ញុំហើយប្រាប់ថាស្រុនណាតិចទៀតខ្ញុំយកលុយ50,000ទៅបើគេនៅធនាគារណាចាអញ្ចឹងលោកស្រុនបានដឹងហ៎បាទអាសាលោកពីមុនប្រវត្តិលោកស្រុនយកអត់ដឹងថាលោកស្រុនជាឆាវអីផងឧទាហរណ៍អញ្ចឹងលោកស្រុនណាណាបាទលោកស្រុនក៏តេណាត់តេអីទៅមិត្តភ័ក្ដិណែគាត់យកលុយ50,000តិចទៅហើយណាអញ្ចឹងណាមិត្តប្រពន្ធណាបាទត្រង់ចំណុចនេះស្ទាក់ត្រង់ចំណុចនេះអីអញ្ចឹងទៅបាទអញ្ចឹងហើយក៏ជាប្រយោជន៍មួយដល់បងប្អូនប្រជាពលរដ្ឋក៏ជាបាទប្រយោជន៍មួយដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនា T&M បាទពេលខ្លះគាត់មេត្តាប្រុងប្រយ័ត្នបាទពេលខ្លះគ្រឿងអលង្ការឬក៏គ្រឿងលម្អខ្លួនស្រុនក្នុងសម័យនេះគឺសិតតែជារបស់ទុកទាំងអស់បាទណារបស់ទុកទាំងអស់អញ្ចឹងរឿងរ៉ាវមួយចំនួនប្រិយមិត្តដែលគាត់បានតាមដានទស្សនាឬក៏ព័ត៌មានចេះចេះដែលគាត់ទុកជាបទពិសោធន៍ណាបាទគាត់មិនដែលយកលុយទៅតាមខ្លួនលើស $2,000ដុល្លារឬក៏$2,000ទេអញ្ចឹងបើសិនជាគាត់ប្រើបណ្ដាញធនាគារឬក៏ប្រើកាវេណាមួយមួយចំនួនអញ្ចឹងស្រុនណាគាត់មិនមានហានិភ័យទេប៉ុន្តែការវិកឆប់លុយទៅតាមខ្លួនលើស $20,000អាចនិយាយបានថាលើស $5,000ដូចជាផ្ញើជីវិតនៅនឹងបាក់លុយអញ្ចឹងបាទមិនចឹងបាទណាដូចជាចៅមួយចំនួនគាត់អត់ធ្វើអីទេបាទសកុកនៅមុខធនាគារស៊ើបមើលសកុកបាទនៅកន្លែងមួយចំនួនអញ្ចឹងចាំមើលហើយពេលខ្លះយើងក៏អត់ដឹងដែរថាបុគ្គលិកមួយណាខ្ញុំមិនមែនថាចោតទៅបុគ្គលិកធនាគារផ្សេងផ្សេងឬក៏បុគ្គលិកបាទគ្រឹះស្ថានហិរញ្ញវត្ថុមួយចំនួនថាគាត់ធ្លាប់មានប្រវត្តិក្នុងរបស់ចៅយកក្នុងរបស់ចៅទេណាអាចតែរឿងមួយចំនួនជាងបានដឹងណាខ្លះបាទធ្វើការនៅធនាគារគេអញ្ចឹងលោកស្រុនបាទធ្វើការនៅធនាគារគេអញ្ចឹងមួយឆ្នាំពីរឆ្នាំអញ្ចឹងដល់ពេលដែលខាងហានិភ័យគេមកស៊ើបបាត់អស់1លានដុល្លារអញ្ចឹងទៅណាធ្លាប់មានបាទធ្លាប់មានច្រើនអញ្ចឹងអ្នកខ្លះគាត់មកធ្វើការអញ្ចឹងបាទពួកប្រព័ន្ធចៅគាត់ច្រើនណាបាទគាត់ថាមានអតិជនមកពីសុកស្រែអញ្ចឹងក្មួយណែអ៊ំទៅមលូដីបាន20,000អញ្ចឹងយកមកទុកហើយចង់ទិញឡានទិញអីយកលុយ20,000ហ្នឹងដាក់ក្នុងបាទសាក់កដោឬក៏ដាក់ក្នុងបាត់បាវអីកុំឲ្យគេដឹងប៉ុន្តែមិនដឹងថាបាទត្រនុកក្នុងគាត់នៅពេលធនាគារណែអ៊ំនេះបាទសួរធ្វើស៊ីអញ្ចឹងហ៎បាទយកទៅគាត់ចេញលើហើយបាទធ្វើតាមអាប្រាច់បាត់អស់20,000អញ្ចឹងរឿងនេះគឺជាបទពិសោធន៍ដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលចូលចិត្តរកស៊ីប្រើលុយសុទ្ធណាលោកស្រុនណាទៅទិញកស៊ូទៅទិញរបស់របរយកលុយរាប់ម៉ឺនទៅទិញគេប៉ុន្តែការយកលុយរាប់ម៉ឺននៅក្នុងសង្គមនេះហាក់បីដូចជាមិនសមសុខទេសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនាធានអាប់បាទព្រោះកន្លងមកធ្លាប់កើតមានករណីបាញ់ដំរឿងច្រើនបាទរឿងច្រើនដែលបងប្អូនបានឃើញចឹងដូចជាប្តីប្រពន្ធពីរនាក់ស្លាប់ចោលកូនបាទម្នាក់បាទអាយុ41ឆ្នាំឈ្មោះបងប្រញចំណាយឯប្រពន្ធឈ្មោះចាន់ធឿនបាទអាយុ38ឆ្នាំ
chẳng quát bà hai chìa bạn miên ở rương rai bị khai khnong chân ra hôn đó là miên cạp anh xâm lạc ẩm vấy này bây chìm bứt lục thua ca song say miên ta chùm nói pi lục xuân chẳng mà dạy pi tìm mùi tìm mùi ta bục cô nạc khla đặc biệt phòng đại quát đăng thả đây bà bôn pi nạ ni dược lùi pi bà đồng bon bà pi bà pi krom hôn rung chắc cái chân này cả xung kết tranh tơ cái lại mới tiệt ta nè nạc lát để bàn đăng này nè cái sớm bình chắc ngay bơ bởi lý sớm bình chắc ngay khi ông mẹ đăng nơi tôi nè tìm lý hết bàn tay khi ông mẹ đăng ở rừng môi chùm nốt này bỏ rộng viên rưu có tẹo lấy có bị lý cả xua tha mà phẻ mơ nè này còn vô tớ nè chàng cửa lăng cá nè bàn đăng lưu nè nạc lát bàn đăng ta khang ở khâu nâng bàn nhưng mà thật chọn ở khâu nè bà ta khâu nè bỏ lưu qua đất hay đưa vào màn nhé, màn đăng chẳng nè, nó rừng tìm mùi chẳng á chẳng ở rừng tìm phi bần to bì kì sớp, bần không rung chạy này hơi bờ ớt miên tiện là hay có nà môi chê thoa mà đá bà sân chìm mòn nung mòn nè đại bàn châu đai châu chương chìm mùi nè đại bạp rớt còn ớt ách bà châu múc chìm mùi nâng sơ mặt tạc cạch bàn tì miên bòm bôn môi chùm nuôn còn thua ca ở rì côn tà đo bòm bòm sơ mặt tạc cạch chùm niên tha rương đi vay cho tầng ngoáp có bởi lý xưa cũng tránh đây mà bọn ta cũng phết tha rương ấy khi nhóm mình chưa chạy đi nè lực sơn mà bọn ta bảo sân chỉ rương xong lạp chạy với nhá lực sơn nhóm hiên tình yêu tha bởi lý xì phói mở rối tôi mở rồi ồ mấy chồng nè đi bố rương chưa chạy này bây giờ mất bàn khơi nhỉ bạn con lộ hồng đá xong lạp sao chưa liền mà đai mà đai trống nè mùi tuôn bây giờ rốt tao đo na cái đâu có bởi lý đâu khởi nhà bởi rõ mà nè xâm lắp xong xa bọc luôn này phơ ca nơi club 2 pram bởi rốt tao đo bằng mạng rồi khai có bởi lý chạm bán nè rồi nè bởi rõ mà nè tiết đai xâm lắp bốc cái lực ở hàm bó nó xìm riêng cửa đồ bán tại công pin nè đai xâm lắp nơi bạc khang dịp hưu cơ đọc khởi bà cứ mình mẹ đặc nhóm tỏ xa rư cơ lương chương khang bong bong xa mặt tạc cây tê bàn tay tờ rương nai xâm lát cư xì phoi hết ấy bàn chìa bà lý cơ thạc cư xì phoi đọc bê con chùm riêng đưa chìa xa phô rà miên cơ đôi chìa chùm riêng bong bong chìa bà rõ cơ thạc nhóm đáng nét bó bàn tay ai tờ rương bà rõ mà nè rư cơ chào rư cơ nô nam mà nè xâm lát tờ lương cơ xa nà môi thần nia thà mình lơ với mà tất đi bạn đừng rốt khơi phim tầm đó khi nhóm mình đang tham miên tẹo thấy có ấy đai đai thua ao bởi hero khơi khi nhóm mình rốt thôi mình nói cái thằng khang sao mặt cái chùm điên khang sao chỉ điều sự kế đó cái miên chùm điên gì miên dịch sang miên dịch thì cái đi lô rất là lưu lan được bao nhiêu cái miên ca sao chỉ dạng mất tẹo tôi từ năng cả nơi chôn là bẹp con dạng mất hơi gì giờ luôn tới cái tam man lật on bữa sinh gì kì trong râu á bà hơi bận giờ cả rồi đây ba nhờ còn bạn xâm lập đi cái làng cái lòng mô cô nhận nhọt đài lúc đó thân à tăng phí cái nơi khai cổ phục chán phóng mình cả nơi bánh phóng tiết lũ miệng tăng tháng ấy và hơi cái lòng mô nơi khai khai cả tá cô bánh phóng tư tư lũ miệng tăng tháng ấy phóng ná hơi nơi khai khai bắt đầu bóng và phóng tất cả sở lưu và hơi cái lòng mô cả nơi tăng đi cô mình cả chạp và lại khác cô chạp ba này tại bên dây là cái lô mô dương dây quay ra tầm khăn thay để chạm bán đọc bước chung là hai cháu nó cứ phía chán từ chia thể hiện đưa cô dùm trời đích cả chẳng còn nguyên là cặp ra vụt chẳng dừng lước mà rương lại bóng bôn bằng khơi bạn cứ còn banh xâm lạp chẳng miên tẹo lại có bây để bóng bôn chưa bỏ rốt đưa có mặt tất cách chùm niên có thay hướng đi còn xin phói ạ hỏi và thiên ân của sông Phật Am tại cháu này và sẵn dây lục cháu còn miên iPhone rồi có miền nơi và propon internet anh mơ khơi tam ở sân cung Facebook miền lệch thọ miền computer đại cầm bông tẻ mơ tha ta sản phẩm cách rồi còn nè sao phần miền bản cho vì càng yên đồ sản phẩm cách đó nát nhông của sông Phật Đàm này tha rập bò đại dương ban mau pi rương khai cả hai dương sầm lấp nhập xe nằm bay đặt đây ở đây sọc đồ bò dương cứ bò ai luôn lướt trốn nằm bay luôn bạn dùng tế bò tha chiêm say say hai biển cha tay đây là dây hơi biển nó cứ ở khỏi lớn nơi ta chia quay chìm đường lưu rồi tận à và trong
យើងជឿថានឹងមានការស្រាវជ្រាវរបស់សមាគមរកឃើញជនដៃដល់ជាប្លន់បាញ់សម្លាប់ទាំងនេះយកមកប្រន្ទាទោសអញ្ចឹងមានករណី2ដែលបងប្អូនគរយាសមាគមកំពុងតែធ្វើការស្រាវជ្រាវពាក្យថាស្ទាក់បាញ់ស្រុតបើមិនដឹងថាបាទគាត់ធ្វើដំណើរឆ្លងកាត់ទៅតំបន់ណាទេលោកឯងមិនអាចស្ទាក់គេបាញ់បានទេបាទយើងជាចៅបាទយើងមិនអាចដឹងថាគាត់ត្រូវទៅផ្លូវខាងនេះឬខាងនេះផ្លូវទៅខាងនោះហេតុអីក៏លោកឯងស្ទាក់ចំកន្លែងអត់មានមនុស្សស្លោមហ៎ណាអានឹងមានន័យថាមានគម្រោងច្បាស់ហើយឡានគេទៅតាមផ្លូវហ្នឹងមកកណ្ដោលោកឯងមិនបាញ់មិនគេលោកឯងបាញ់ចំតាឡានដែលមានលុយចំនួន 50,000 នេះនេះជាតក្លៃកោសម្រាប់បងបងប៉ូលីសណាស្រិនណាបាទហើយលោកនឹងធ្វើការស្រាវជ្រាវអ្នកដែលចូលដៃចូលជើងជាមួយនឹងគាត់បងឯងគប់ថានេះបងឯងខ្លាំងហ៎គេសួរបងឯងតែមួយម៉ោងបងឯង2ម៉ោងបងឯងចេញហើយណែលោកស្រុនបាទឬក៏មានអ្នកខ្លះសុំស្លាប់ឈឺអ្នកសុំស្លាប់ឈឺក៏មុខសញ្ញាដែរហើយអ្នកខ្លះបាត់ពីស្រុកក៏មុខសញ្ញាដែរអញ្ចឹងខ្ញុំជម្រាបនេះមិនមែនតែខ្ញុំបាត់បានតក្កហីកពីសមត្ថកិច្ចហើយជម្រាបឲ្យអ្នកដែលបានធ្វើឲ្យគាត់ភ័យរត់ដូចខ្លួនទេបាទណែលោកស្រុនប៉ុន្តែកន្លងទៅយើងបានឃើញនៅសកម្មភាពដែលបងបងសមត្ថកិច្ចក៏ធ្វើការស្រាវជ្រាវគឺចាញ់ពីបែបហ្នឹងណាសូមធ្វើបែបហ្នឹងអញ្ចឹងសូមបងប្អូនទាំងអស់ជាពិសេសហ្នឹងប្រិយជីវិតធានអំតែម្ដងកុំទុកលុយច្រើនពេកនៅក្នុងខ្លួនយើងទិញរថយន្តឬក៏ជើងវេរបស់របរណាមួយដែលមានតម្លៃពី 10,000 ឡើងទៅសូមឲ្យគាត់ទៅគឺស្ថានរញ្ញវិធណាមួយសូមឲ្យគាត់ទៅAC ទៅបាទថាយើងមកដល់ AC ឬទៅក៏ពួក AC មានច្រើនបាទមានតាមស្រុកមានតាមអីគឺច្រើនបាទមាន AC ច្រើនបាទអញ្ចឹងទៅទៅណែ 10,000 ឥឡូវយកបងឯងយកអីវ៉ាន់កន្លែងគេមកដូចបងឯងចាញ់ពីណាខាងបងបងហ្នឹងគាត់ចាញ់ពីបាទគឺរោងចក្រកែច្នៃកាស៊ូក្រេបជប៉ុនមកចាញ់ពីហ្នឹងមកបាទពីភូមិដងក្តាឃុំកយ៉ាបាទចាញ់ទៅណាហើយយើងគាត់ទៅសញ្ញេឥឡូវស្អែកបងឯងមកយកលុយទៅនេះគេណែសុំចាប់ហើយណាបើសិនជាគេមិនទុកចិត្តយើងឬក៏គេមិនរកស៊ីជាមួយយើងយើងរកអ្នកផ្សេងដើម្បីរកស៊ីខ្ញុំមិនជឿថាយើងមានលុយយើងមករកអ្នករកស៊ីមកយើងបាក់នឹងសុទ្ធបាទខ្លាចតែយើងមានរបស់ទេបងបើនិយាយរឿងយើងមានលុយហើយទិញរបស់គេយើងកុំខ្លាចថាគេមិនលក់ឲ្យយើងណាបាទអញ្ចឹងឲ្យគេមកកាត់គួលុយនៅធនាគារបាទ AC ឬក៏ធនាគារផ្សេងណាចិត្តនៅផ្ទះបងបំផត់អញ្ចឹងជីវិតបងមិនអាចផ្ញើលុយទេតែលោកស្រុនបាទពេលខ្លះយើងរកលុយដើម្បីបំរើសេចក្តីសុខរបស់យើងកុំយកលុយណាបាទបាទធ្វើឲ្យជីវិតយើងជួបហានិភ័យនៅប្រការណាមួយអត់ល្អទេឥឡូវសូម្បីតែដាក់1,000ដុល្លារក៏ខ្ញុំភ័យដែរណាពីព្រោះចោរខ្លះមានតាំងពីលើដល់ក្រោមមកស្រុនបាទមានតាំងពីចោរធំមានតាំងពីចោរតូចមានតាំងពីចោរលួចអីក៏មានណាចោរលួចលីអូក៏មានណាបាទអ្នកនៅភូមិតំបន់លីអូមកស្នួយបាទអញ្ចឹងយើងមានតែ1,000ដុល្លារក្នុងខ្លួនក៏បងប្អូនភ័យដែរមិនមែនភ័យនឹងលុយហ្នឹងទេសុនបាត់បងជីវិតភ័យនឹងជីវិតរបស់យើងគិតមើលសំបីតែ iPhone ឬសំបីតែក្នុងកាបូបមួយតែគេមានតែ100 200ក៏ចោលឆក់បានដែរចុះទម្រាំតែអ៊ំទុក50,000ហ្នឹងចុះហានិភ័យរបស់អ៊ំទៅយ៉ាងណាបាទនៅពេលយើងមានបញ្ហាអីមួយប៉ះពាល់ច្រើនណាស់សុនបាទកូនរបស់យើងតូចតូចនៅផ្ទះបាត់បង់ទំនុកបម្រុងរៀនសូត្ររបស់គ្នាក៏បាត់បង់អញ្ចឹងសូមគិតឲ្យបានវែងឆ្ងាយមុននឹងធ្វើចំនួនជាមួយនឹងណាអ្នកណាម្នាក់ហើយពាក្យរបស់បាត់ឆាវឆាវដែលលេងរឿងសាមកុកនោះមិនអត់ប្រយោជន៍ទេបាទកុំទុកចិត្តអ្នកណាឲ្យសោះក្រៅពីខ្លួនឯងពេលខ្លះយើងទុកចិត្តប្រពន្ធបាទប្រពន្ធគេមិនធ្វើយើងទេប៉ុន្តែប្រពន្ធយើងនៅតែប្រាប់ណោះបាទអ្នកធម្មចារករបស់មនុស្សស្រីមួយបាទប្រិយមិត្តជឿជាក់ឬក៏មិនជឿជាក់ខ្ញុំមិនដឹងហ่าចូលចិត្តអួតចូលចិត្តបង្ហាញណាលោកស្រុនតែប្តីអញមានលុយប៉ុណ្ណេះប្តីមានលុយប៉ុណ្ណេះយកលុយណេះទៅធ្វើការចែកចែកមកវិញទិញឲ្យអូនណេះបាទយកទៅប្រាប់គេបាទមិនដឹងថាការប្រាប់ហ្នឹងគឺជារឿងដែលបង្កហានិភ័យទេបន្តិចទៀតយករឿងគ្នារហូតដល់បាត់បង់ជីវិតបាទសិស្សវិទ្យាល័យនៅខេត្តកំពតលោកស្រុនណាបាទប៉ុន្តែមុននឹងទៅដល់ខេត្តកំពតសូមជួបមជ្ឈមធម្មកម្មវិធីត្រឹមតែបាទ10នាទីទេបាទបាទតាបាទ30ប្រកងទេបាទជាមួយនឹងបាទមជ្ឈមធម្មកម្មវិធីបាទគឺយន្តទំនើបសម្រាប់បងប្អូនជាប្រជាពលរដ្ឋសម័យថ្មីតែម្ដង